ង្កងគឺជាសត្វមួយប្រភេទដែលស៊ីចំណីមិនត្រូវក៏ប៉ុន្តែមិនសមនឹងចំណីដដែលបងប្អូនអ្នកចិត្តបង្កងឃ្លានេះបងអាចយល់ពីការឲ្យចំណីបង្កង